ានជួបគ្នាអូនហាប់ញៀវកាសង្សារអូដំខ្លួនខ្ញុំឈរសងត្រាំតែរលំសង្សារខ្ញុំភៀសខាងចំអោហើយឆ្លើយបានឈឺទៀនដេញមិនពីឃៀនឲ្យសូនសំខាសំបាយចិនណាំឃើញខ្ញុំខ្លោចសាដេញស្នេហាទៅជន់ឈីបានលើដប់រូតែលើរូហើយជីសោមហអោយខ្ញុំតែតោគន់ដាលសំបនចុងក្រោយធ្វើឲ្យបងស្លាប់ជាប្រផមររងទុកបាចាញ់អបាយកលចិនស្រីឆោបោមានប្រយោគនោះអវសានទៅឲ្យបង